សួស្តីអ្នកនរគ្នាពេលត្រឡប់មកជួបខ្ញុំបាទសាច់ជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះ admin នៅលោកយកនូវវីដេអូថ្មីមួយដើម្បីយកមកសម្រាប់ជូនដល់ពុកម៉ែបងប្អូនទស្សនាកម្សានហើយចំពោះខ្សែរឿងមួយនេះវាគឺជារឿងពិតរបស់លោកមហាសាធិដែលជាអ្នកមានកម្ពូលម្នាក់ណាអ្នកនរគ្នាដែលរឿងមួយនេះមានចំណងជើងថា The Intangible ហើយបើចង់ដឹងថាខ្សែរឿងនឹងទៅជាយ៉ាងណាតើតាមការទស្សនាជាមួយនឹង admin ទាំងនរគ្នាដូចតទៅដល់ខ្សែរឿងក៏ចាប់ផ្តើមនិយាយអំពីលោកមហាសាធិម្នាក់ដែល តែដោយសារតែមានឧបតហេតុហ្នឹងទៅធ្វើឲ្យគាត់ហ្នឹងខ្លះទៅជាមនុស្សពិការมันអាចធ្វើការកំរើកដែរជើងបាននិយាយទៅមកកណាត់ត្រឹមកោចក្រ័ណហ្នឹងគឺมันអាចបំរើកបាននោះទេអ្នកទាំងអស់គ្នាគឺមានតែមាត់ហើយនិងផ្នែកច្រមុះឲ្យនឹងឯងដែរអាចធ្វើការកំរើកបានអីចឹងណាហើយមូលហេតុបែបហ្នឹងទៅធ្វើឲ្យលោកមហាសិទ្ធិហ្នឹងក៏រលនៅជំនួយការរកតល់ខ្លួនម្នាក់ហើយបន្តមកទៀតហ្នឹងក៏មានមនុស្សជាច្រើនចូលមកដាក់ពាក្យដើម្បីចូលធ្វើការជាមួយនឹងលោកមហាសិទ្ធិហើយរំពេចនោះក៏មានបរិស្សស្ប ដែលនរទាំងគ្នាហើយរងថ្ងៃហ្នឹងគាត់មិនមានបົດពិសាស្ត្រអីសូម្បីតន្តិចសោះឡើយគាត់ប៉ុន្តែគាត់ចង់បាននៅឯកណ្ដាហត្ថលេខាតែគេមិនព្រមទទួលឲ្យគាត់ធ្វើកាយចឹងណាដោយសារតែនៅប្រទេសគេហ្នឹងគឺមានច្បាប់មួយនរទាំងគ្នាបើសិនជាយើងទៅដាក់ពាក្យក្រឡាញ់ធ្វើកាយចឹងឧទាហរណ៍ថាគេប៉ាកាយយើងចំនួន3ដងចឹងរដ្ឋធម្មបាលគេនឹងរកការងារឲ្យពាតិជនគេធ្វើឲ្យចឹងតើຖ້າឡូវហ្នឹងគាត់បានដាក់ពាក្យពីរក្រឡាញ់គេប៉ាកាយអត់យោចឹងណាអញ្ចឹងគាត់ត្រូវការកណ្ដានឹងមកស្លឹកទៀតទៅ មកនេះសពពងមွန်ស័ក្តិសិទ្ធក៏ប៉ុន្តែនៅពេលដែលម៉ាក់បោះកອດបានឃើញឪពងមွန်ហ្នឹងគាត់ក៏បាននិយាយថាអាប់កាច់យកនេះឲ្យទៅដាក់ពាក្យធ្វើការទៅលួចរបស់គេយកមកហើយនៅថ្ងៃស្អែកឡើងហ្នឹងគ្រីសគាត់ក៏បានមកដល់ផ្ទះរបស់លោកមហាសិទ្ធិហើយលោកមហាសិទ្ធិគាត់ក៏បាននិយាយថាអូនឯងសារដាក់ពាក្យធ្វើការកន្លែងផ្ទះពូមួយខែសាក់មើលក៏ដោយសារតែពីមុនមកហ្នឹងអ្នកឯងដាក់ពាក្យធ្វើការកន្លែងផ្ទះលោកមហាសិទ្ធិហ្នឹងបានត្រឹមតាពីអាទិត្យអីហ្នឹងគឺគេដាក់ពាក្យសុំឈ អត់ទេឯងបើសិនជាគេឲ្យអ្នកទាំងអស់គ្នារើសតើរើសវាថាពីកាឲ្យក៏តែមានលុយដូចជានិស្សិតឯងហើយនឹងក្រដូចយើងធម្មតារងថ្ងៃក៏តែមានដៃមានជើងអាចធ្វើអីក៏បានតាមចិត្តហ្នឹងតែអ្នកទាំងអស់គ្នារើសយកមួយណាខមមិននៅខាងក្រោមប្រាប់អេដមីនផងអ្នកទាំងអស់គ្នាបាទសម្រាប់អេដមីនគឺយកទាំងពីរយកទាំងលុយហើយនឹងយកទាំងរបៀបថាដាលឲ្យសុបាយអញ្ចឹងណាអបកាសយកហើយពេលនោះគឺគ្រីសគាត់ក៏បាននិយាយថាខ្ញុំមិនសូវចង់ធ្វើប៉ុន្មានទេតែលោកមហាសិក្សាគាត់ក៏បាននិយាយពីអមតឲ ហើយនៅក្នុងផ្ទះមហាសិកតែម្ដងទៅហើយចាំថាអញអញចូលធ្វើការផ្ទះឯធ្វើបាបឯម្ដងហើយនៅក្នុងផ្ទះរបស់លោកមហាសិកហ្នឹងគឺពោពេញទៅដល់របស់មានតម្លៃហើយនៅក្នុងផ្ទះធំលវឹងលវើយអ៊ីចឹងទៅនេះអ្នកគ្នាក៏ប៉ុន្តែការធ្វើការលើកដំករបស់គ្រីហ្នឹងគឺមើលទៅដូចជីវធានាខ្លាំងមែនតើដោយគ្រីហ្នឹងត្រូវហាត់នឹងរៀនពីវិធីសាស្ត្រនៅក្នុងការធ្វើចលនាឲ្យលោកមហាសិកអ៊ីចឹងណាអើយຢ່າបក់ខ្ជិលលោកហំធ្វើស្អីណាទៀតតែអញហើយតែតើគ្រីគាត់មិនសូវយកចិត្តទុក ហ្នឹងសំឡេងអត់តែអញចាប់ផ្លៅឲ្យជាប់មិនធ្លាក់ប្រកាច់អូនហើយថ្ងៃបន្តមកទីនេះនឹងគាត់ក៏ធ្វើការមួយទឹកឲ្យលោកហ្វីលីបអេអូនអញមានអារម្មណ៍ថាដូចអញយកអាអាទឹកសបុលលាងជើងមកកក់សក់អញមិញហ្នឹងអាសបុលកក់សក់អញមិនយកតែលាងជើងអញវិញចឹងអូនណាមានអីពូខ្ញុំចាំតេះសាកមើលតើតើបានដូចគ្នាសោះហើយនៅពេលដែលគាត់បានធ្វើការមួយទឹកឲ្យលោកមហាសិទ្ធិហើយហ្នឹងគាត់ក៏បានយកលោកមហាសិទ្ធិមកធ្វើការផ្សះកាអៅអីចឹងទៅហើយរំពេចនឹងលោកលោកមហាសិទ្ធ បានកម្ចាស់បានត្មន់នឹងហែងមិនដឹងទេចុះចុះបែអាយលើកអាយទៀតហើយគ្រីសនឹងតាំងទៅធ្វើបាបលោកមហាសាធិជានេះអ្នកនគាត់បានយកទៅក្តៅយកអីយកមកចាក់លើជើងលោកមហាសាធិចឹងអាប្រកាច់យកហែងចាក់អត់មានមកជើងអាយនេះអាអាមែនជើងវាចាក់យកចាក់យកអាលាកជើងអាយចិត្តប្រកាច់ហើយក្រៅមកនឹងគ្រីសគាត់ក៏បានធ្វើការបញ្ចុកបាយបញ្ចុកអីឲ្យលោកមហាសាធិហើយមុនពេលដែលលោកមហាសាធិចូលលំネイនឹងគ្រីសគាត់ក៏បានមកធ្វើការចាក់ចម្រៀងចាក់អីលើជាមួយលោកមហាសា អ្ហែងបងជិះឡានកញ្ចាស់ហ្នឹងអីអើយអាតឹងត្រង់អាជិះឡានកញ្ចាស់ហ្នឹងមិនបានទេតាជិះឡានថ្មីឡានថ្មីឡានរបស់ងាយអាថ្មីហ្នឹងជិះអឹងហ្នឹងហ្មងហើយលើពេលដែលមុខផ្ទះរបស់គេបានបាក់ទ្វារហ្នឹងគ្រីសគាត់ក៏បានឃើញថាចោតយោចអាបកាច់យោណាស់វាមកចោតឡានបາງមុខផ្ទះហ្នឹងមើលទៅតតអាហ្នឹងពីម្ដាយមើលពេលនោះហ្នឹងគ្រីសគាត់ក៏បានទៅធ្វើការវាយអបិតកង់ឡានពីម្ដាយផាំងៗឲ្យរុញមកផ្ញាញ់នឹងជាងថាអ្នកណាបើកផ្ណេកមើលមឹងអ្ហែងឃើញបាយគេដាក់ហាមចោតទេអ្ហែងស្កល់ពីតែហាមចោតទេអូនមុខផ្ទះគេ ហើយដឹងអត់ហើយនៅពេលដែលបានមកដល់កន្លែងមួយហ្នឹងគ្រីសនិងលោកមហាសាធិហ្នឹងក៏បានអង្គុយមើលនៅក្នុងគំនូមួយតែមើលទៅគំនូនោះដូចជាគ្មានអស់ចារទេអ្នកទាំងអស់គ្នាក៏ប៉ុន្តែវាមានតម្លៃរហូតដល់300លានដុល្លារឯណោះពេលនោះហ្នឹងគ្រីសគាត់ក៏បាននិយាយថាអើយខ្ញុំឆ្ងល់ឯណាចំណាយលុយហាងមានលុយច្រើនមែនចំណាយលុយទៅទិញអារូបគំនូកត់ថោបកត់តោបចឹងយកមកអើយអន់ជាកតោបផ្ទះខ្ញុំផងបងហើយថ្ងៃបន្ទាប់មកទៀតលោកមហាសាធិគាត់ក៏បានមកជួប ដែលលោកមហាសាធិគាត់បានស្ដាប់ហើយនឹងគាត់ក៏មិនមានចិត្តក្នុងក្នុងការចង់បាញ់ឈប់គ្រីអីនោះដែរហើយគាត់បានគិតថាគាត់ចង់ផ្ដល់ឱកាសឲ្យគ្រីកែខ្លួនសាជាថ្មីអញ្ចឹងណាហើយនៅពេលយប់ឡើងហ្នឹងលោកមហាសាធិហ្នឹងគាត់ក៏បានអង្គុយហាងភ្លើងហើយមិនតែប៉ុណ្ណោះក៏មានលេខាស្រីម្នាក់ទៀតហ្នឹងអង្គុយសរសេរនៅឯកសារໄວៗតែគាត់បាននិយាយដែលវាគឺជាក្រដាស់មួយក្នុងការតំណៈតំណងទៅកាន់ស្រីស្អាតគ្រប់គ្នាដែលបើសិនជាណាគេចង់បានលោកមហាសាធិអញ្ចឹងឲ្យមកទីកតោងតាមក្រដាស់ដែល ទីទីទីដូច្នេះណាគាត់ក៏បានបញ្ញាបញ្ញាមកមើលលោកមហាសេដ្ឋីហើយនៅពេលដែលគ្រីសរបស់យើងគាត់បានទៅដល់នឹងគាត់ក៏បានឃើញថាលោកមហាសេដ្ឋីនឹងកំពុងតែអនតើតដោយសារដោយសារតែឆ្នាំនោះវាបានប្រតិកម្មមកក្នុងខ្លួនរបស់លោកមហាសេដ្ឋីហើយគ្រីសគាត់ក៏បានរកវិធីសាស្ត្រថ្មីថ្មីដើម្បីយកមកព្យាបាលលោកមហាសេដ្ឋីឲ្យอาการរបស់គាត់នឹងធ្លាប់មកដូចដើមវិញហើយគាត់ក៏បានដូចចាំមើលอาการរបស់លោកមហាសេដ្ឋីនឹងកបាយកបាយនឹងឯងហើយมันយូរប្រហែលណាอาการរបស់គាត់នឹងក៏ចាប់ផ្ដើមកម្រើកមកវិញម្ដងទៀត ការៈរបស់លោកមហាសថា័យហ្នឹងក៏បានត្រឡប់មកដូចជាប្រោះកដីវិញដោយដើមក្រាម៉ាអ្នកទាំងពីរហ្នឹងក៏បាននិយាយគ្នាអំពីរឿងរាវអីកឹកអីចឹងហ្នឹងណាបើគ្រីហ្នឹងក៏ឆ្ងល់ខ្លាំងមែនតើដូចបងឯងឈឺអញ្ចឹងបងឯងអាចអីកឹកកាត់អត់បងអឺ លួនបងក៏រាំកាដែរតែអានំសោមមកវិញនោះអាចតែជ្រឿអូនអាចអីកើបានហើយមើលសតូរក្រោយមកនោះក៏ជមានអារម្មណ៍ថាដូចជាចង់តតអន្តើដូចចឹងហ្នឹងហើយគ្រីសក៏បានធ្វើការដួលបរិយម្ដងឲ្យលោកមហាសិស្សជួដល់ពេលជួហើយនេះអូណាមានអារម្មណ៍ល្អតាទៅរួចអាហ្នឹងត្រីហ្នឹងក៏ចាប់បាននបងចង់តិចម្ដងទុកជួហើយក្រោយមកទៀតហ្នឹងគ្រីសក៏បាននាំលោកមហាសិស្សចូលមកដល់កន្លែងអាហារលោកអាហារមួយកន្លែងហើយពួកគេក៏បាននិយាយគ្នាយ៉ាងសុបាយរីរាយហើយ គាត់ក៏បាននិយាយបន្តទៀតថាអាពងមន់ពូក្មៅហ្នឹងវាគឺជារង្វាន់របស់អតីតកភិរិយរបស់បងនៅបានឲ្យបងមុនពេលដែលគាត់ចាក់ចែងពីបងអូនហើយនៅពេលដែលគ្រីសគាត់បានដឹងហ្នឹងគាត់ក៏បានបញ្ញាបញ្ញាមករួបអូនស្រីរបស់គាត់នៅឯសាលារៀនហើយគាត់ក៏បានសួរនាំអំពីរឿងរ៉ាវតាក់ទងជាមួយនឹងអាពងមន់ពូក្មៅហ្នឹងហើយថ្ងៃបន្ទាប់មកទៀតហ្នឹងភីលីបគាត់ក៏មកនិយាយជាមួយនឹងเลขាស្រីរបស់គាត់ហើយសរសេរទៅតាក់ទងជាមួយនឹងកាញ៉ែស្រីអញ្ចឹងដើម្បីទៅទំនាក់ទំនងជាមួយនឹងស្រីស្រីប៉ុន្តែនៅក្នុង សបត់ផ្ញើទៅកាន់ស្អីស្អាតម្នាក់ដែលគាត់បានលួយឆ្លាញ់អស់រយៈពេល6ខែមកហើយហើយមិនធ្លាប់ឃើញមុខគ្នាសំបីតែម្ដងនោះទេហើយនៅក្នុងពេលនោះនឹងគ្រីគាត់ក៏បានយល់ទស្សនៈយកមកចាញ់មួយឯងឡាយស្អីសបត់យូរណាស់មើលធ្វើតាមខ្ញុំធ្វើតាមខ្ញុំលឿនម៉ែលឿនហើយលាហាបាននេះបងថាបានគេជេរម៉ែឬក៏តែក្លៀងអូនពេលនោះនឹងគ្រីគាត់ក៏បានយល់ទស្សនៈរបស់គាត់នឹងទំនៀមតំលូនទៅកាន់ចែកស្អាតម្នាក់នឹងតែម្ដងហើយក្រៅមកនោះនៅពេលដែលលោកមហាសិស្សថ្មីបាននិយាយ នេះឯងទៅហើយក្រៅមកនោះលោកមហាសាធិនឹងគាត់ក៏បានអត់សម្ដែងដូចជាគ្រីអញ្ចឹងដែរហើយមើលទៅអ្នកទាំងពីរនឹងដូចជារបៀបថាត្រូវគ្នាដល់ហើយអ្នកទាំងអស់គ្នាហើយនៅក្នុងថ្ងៃបន្ទាប់នោះគ្រីក៏បានយករូបភីលីបប្រហែលស្លឹកនោះយកមកឲ្យគាត់មើលដោយសារតែស្រីស្អាតតែគាត់បានលួចឆ្លាញ់នឹងគឺរបៀបថាគេចង់ឃើញរូបពិតរបស់លោកមហាសាធិអីចឹងណាពេលនោះនឹងគ្រីក៏បានថានេះនេះយកឲ្យរូបបងឯងអួយលើអាតេះនេះព្រោះឯងខ្ញុំជឿថាបើសិនជាគាត់ឆ្លាញ់បងឯងស្ មកហើយគាត់ក៏បានដេញកូនមហាសិស្សតែចេញពីកន្លែងហ្នឹងតើហើយចំណែកអាលោកមហាសិស្សនេះវិញចែកស្អាតហ្នឹងគាត់ក៏បាននិយាយថាមិនឲ្យដូររូបហីស្រួលស្រួលហ្នឹងគេឈប់ឆ្លាញ់មកឯងគាត់ឃើញមកឯងពីការអញ្ចឹងហើយក្រោយមកទៀតហ្នឹងគ្រីសហ្នឹងគាត់ក៏បានមកប្រាប់លោកមហាសិស្សទាំងគូនហ្នឹងអាមកអញញ៉ៃកន្លែងមកគូរូមមិញអាឯងគូទៅបដៅវាខ្លះហើយហើយជារៀងរាល់ថ្ងៃហ្នឹងជីវិតដ៏សានវេទនីរបស់លោកមហាសិស្សហ្នឹងនៅពេលដែលមានគ្រីសចូលមក ក្រៅមកហ្នឹងនៅពេលដែលគាត់ទំនេរទំនេរហ្នឹងគ្រិតែងតែមកធ្វើការគូររូបដល់វេទនីមើលរបស់គាត់ហើយទីបំផុតហ្នឹងរូបកំណូររបស់គាត់ហ្នឹងគឺបានសម្រាប់ទៅឲ្យអ្នកគ្នាមើលទៅហ្នឹងវាប្រៀបដូចអាចឆ្កែខ្លាំងមែនតើកំណូរម៉ែណាមានរត់ទឹកឆ្នាំបាយបាយទៅលើផ្ទាំងกระดาษហើយមើលទៅគំនូរគេហ្នឹងក្រៅមកហ្នឹងគាត់ក៏បានមកសួរហ្វីលីបថាំងបងបងជួយមើលរូបខ្ញុំតិចមែនទេហើយបើសិនជាខ្ញុំលក់រូបកំណូររបស់ខ្ញុំហ្នឹងលក់បានប្រហែលលានដុល្លារបងធួយ តែងរបស់កំលូអាចចឹងលោករលីដុល្លារហើយនៅព្រឹកថ្ងៃបន្ទាប់មកហ្នឹងគាត់ក៏បាននាំលោកហ្វីលីបហ្នឹងទៅធ្វើការរត់ហាត់ប្រានក៏ប៉ុន្តែរូបពេកនៅហ្នឹងគាត់ក៏បានសង្កេតឃើញថាហូចអាទេស្របស់លោកមហាសថា័យនោះដូចជាយឺតយឺតដោយអាចចឹងវិញពេលអញទៅឌីហ្សាញដាក់ឲ្យកប់ល្បឿនមួយក្រោយមកគាត់ក៏បានយកអាទេស្របស់លោកមហាសថា័យហ្នឹងទៅឌីហ្សាញដាក់បន្ថែមគ្រឿងដូចជាឡានស្ព័រអីចឹងអ្នកទាំងអស់គ្នាក្រោយមកអាទេស្របស់លោកមហាសថា័យហ្នឹងអាចធ្វើការរត់ល្បឿនលឿន ដូចជាមនមានអ្នកពិការទេអ្នកនរគ្នាក៏ដោយសារតែមានគ្រីសនឹងធ្វើជាដៃជើងចំនួនគាត់អីចឹងណាដូចជាក្រុមរបស់គាត់អញ្ចឹងហើយនៅក្នុងល្ងាចមួយនឹងគឺជាថ្ងៃកំណើតរបស់លោកមហាសេដ្ឋីហើយនៅពេលដែលកម្មវិធីបានចាប់ផ្ដើមឡើងហ្នឹងគឺមានញាតិមិត្តបងប្អូនដែលជាអ្នកមានមានមកជាច្រើនអ្នកដែលគេមកចូលរួមក្នុងការអបអរទៅដល់លោកមហាសេដ្ឋីនឹងឯងតែតាមពិតទៅហ្នឹងគឺពួកគេនឹងគ្រាន់តែចង់មកមើលថាតាហ្វីលីបនឹងនៅមានជីវិតរស់នៅឬអត់តាមពិតទៅអញ្ចឹងណាអ្នកនរគ្នាពេលយើងមានលុយមានកាក់ហើយ បាទគ្នាបើអាដមីនវិញបើថាចង់បានគឺសុំតែម្ដងហើយដោយអ្នកទាំងអស់គ្នាកំពុងតែមើលវីដេអូរបស់អាដមីនហ្នឹងអាដមីនសុំម្នាក់5សេន10សេននេះមកហើយ QR code អាដមីននឹងដាក់នៅលើអេក្រង់ហ្នឹងតែម្ដងអេអេអេដើម្បីទុកធ្វើការទិញមីទិញកាហ្វេអញ្ចឹងណាអ្នកទាំងអស់គ្នាបាទអរគុណច្រើនខ្លាំងមែនតែនហើយសំពេចនោះនឹងគ្រិសគាត់ក៏បានមកអង្គុយអូក្លាដាក់ចែកស្អាតដែលជាលេខារបស់និស្សិតហើយគាត់ក៏បានអូក្លាសុខថាងចាស់ស្រីស្អាតដែលញោមលួចឆ្លាញ់ហ បាយបាក់ស្នេហាអ៊ីចឹងទៅគាត់ក៏បានថាំងវ៉ាញ់លេញបត់អីចឹងងប់អាញាអើយគេពងបាយបាក់ស្នេហាមកលេញបត់សេះទេណាណាតាបត់ brand វ៉ាញ់មកមកអញរង់ឯមើលហើយក្រៅមកហ្នឹងគាត់ក៏បានទៅធ្វើការរងក្បាច់ច័ន្ទតុងឲ្យពេញនឹងឯងធ្វើឲ្យលោកមហាសិក្សាទាំងហ្នឹងសាយសុបាយចិត្តតែម្ដងហើយនេះវាគឺជាលើកដំបូងហើយដែលជាថ្ងៃកំណត់របស់លោកមហាសិក្សាដែលមានសេចក្តីសោកខ្លាំងបែបហ្នឹងហើយនៅពេលដែលចောက်ការប្រកួតនេះគ្រីសក៏បាននាំលោកមហាសិក្សាយកមកចូលកលែងដេកហើយមិនតែប៉ុណ្ណោះ ຫຼັກມາឲ្យទៀតផងហើយក៏បាននិយាយថាយើងណាត់ជួបគ្នាដើម្បីធ្វើការញ៉ាំមហាពេលល្ងាចជាមួយគ្នាម្ដងក៏បានដែរបងសំឡាញ់ហើយនៅពេលព្រឹកស្អែកឡើងនឹងគ្រីជាមួយនឹងលេខានឹងក៏បានរៀបចំនៅខាអៅឲ្យលោកមហាសាធិគាត់រើសអីចឹងណាគឺដើម្បីទៅជួបស្រីរបស់គាត់ហ្នឹងក៏ប៉ុន្តែនៅពេលដែលលោកមហាសាធិគាត់បានទៅដល់ហ្នឹងក៏គាត់ក៏មានអារម្មណ៍ថាអ៊ូអាប់ខ្លាំងមែនតើក្រោយមកគាត់ក៏បានធ្វើការសម្រេចចិត្តលះបងនៅចៃស្អាតមួយនឹងតែម្ដងតើគាត់ដោយគាត់មានព្រមទៅជួបជាមួយនឹងចៃ ក៏បានឲ្យលុយទៅកាន់គ្រីចំនួន100000ដុល្លារដែលគាត់បាននិយាយថានេះជាថៃរូបកម្ពុជារបស់នរឯងហហើយនៅពេលដែលពួកគេបានមកដល់នោះពួកគេក៏បានឈោមើកគេជីកអាខ្លាញ់ហោះហើយអញ្ចឹងណាហើយក្រោយមកនឹងគ្រីគាត់ក៏បាននាំលោកមហាសេដ្ឋីទៅជីកអាខ្លាញ់ហោះមួយនឹងដែរអាកើតែនិយាយធៀបម្ចាស់តាមថាងាប់នឹងអាហ្នឹងក៏ងាប់ហ៎ហើយមើលទៅពួកគេនឹងពិតជាសប្បាយចិត្តខ្លាំងមែនតើក៏ប៉ុន្តែមាននរណាដឹងថាវាគឺជាថ្ងៃចុងក្រោយដែលពួកគេនៅជាមួយគ្នានោះទេក ໃຫຍ່ពេញតែឯងហើយគ្រឹះជាមួយនឹងໂລກມະຫາສັດທະໄທນັ້ນກໍມັນໃຫຍ່ຄືມັນດອງຕິດເປັນແນວນັ້ນໂລກມະຫາສັດທະໄທນັ້ນກໍກໍມັນເໜັງຖ້າຕາມເປັດໂຕນັ້ນគ្រឹះຄືຊິເມນູມະນຸດແລະກໍອະນັນຄຫຼາຍມັນແຕ່ນວ່າສາຕາຕ່າງປີໂຕຍມານັ້ນກໍມັນໄດ້ຕໍໂຕວ່າໃນສີກະໄດສົງນຸເຕໂດຍគ្រឹះນັ້ນມັນໄດ້ຖ້າຕາມເປັດໂຕນັ້ນກົມປູຊາຍົມນັ້ນຄືເປັດຈິເວດນີຄຫຼາຍມັນແຕ່ນວ່າແຕ່ຍົມນັ້ນມີຄືຄືຊານາບອງເອີ້ y ໃຫ້ມັນ គាត់ក៏បានសម្រាប់ចិត្តអានិញ្ញាដោយគ្រីនឹងຕະឡອດទៅការធ្វើរបស់គាត់វិញហើយថ្ងៃហ្នឹងគឺជាថ្ងៃគ្រប់ចំនួនមួយខែតែម្ដងហើយនៅពេលព្រឹកឡើងនៅពេលដែលគ្រីកំពុងតែរៀបចំវិវាយរបស់គាត់ហ្នឹងម៉ាការីគាត់ក៏បានមកនិយាយថាងបងហ្នឹងបងຕະឡອດទៅវិញហីខ្ញុំលាបងឯងត្រឹមហ្នឹងឯងចឹងសុខសំភៃណាបងណាហើយទោះបីជាខ្ញុំបានឆ្លាញ់បងឯងក៏ដោយតែខ្ញុំក៏មានអារម្មណ៍ថាបាត់សុភៃចិត្តដែលពេលបងឯងមកនៅកន្លែងមួយហ្នឹងណាបងហើយមុនពេលដែលគ្រីក៏ចាក់ចេញហ្នឹងអ៊ីឡេខា សាធារណជនខ្លួនគាត់ទៅក្រោយមកគាត់ក៏បានទទួលមកកាន់ផ្ទះរបស់គាត់វិញហើយនោះនៅដូចជាពីមុនចឹងឯងហើយហ្វីលីពីនេះវិញគាត់ក៏បានប្រកាសរហ័ណអ្នកមើលថែអ្នកថ្មីម្នាក់ទៀតប៉ុន្តែអ្នកដែលមកមើលថែថ្មីហ្នឹងមើលទៅហ្នឹងដូចជាមិនសូវធ្វើឲ្យហ្វីលីប្នឹងសប្បាយចិត្តប៉ុន្មាននោះទេហើយពេលវេលាកន្លងផុតទៅអររយៈពេលជាច្រើនថ្ងៃហ្នឹងហ្វីលីប្នឹងគាត់ក៏បដាដបដារខ្លួនគាត់នឹងឲ្យខ្លាចទៅជាមនុស្សកាចមិនពុកមាត់ពុកអីអញ៉ៃៗពេញនឹងឯងហើយនៅក្នុងថ្ងៃមួយហ្នឹងអាការៈជំងឺរបស់គាត់ហ្នឹងក៏ចាប់ផ្ដើមគំរាមហើយលោកមហាវិទ្យាល័យហ្នឹងមិនប្រាប់ឲ្យអ្នកណាម្នាក់ហ្នឹងមកមើលថែគាត់នោះទេទៅធ្វើឲ្យអ៊ីលេខាហ្នឹងសម្រេចចិត្តទៅទំនាក់ទំនងជាមួយនឹងគ្រីតែ គ្រឹះក៏បានមកជួបជាមួយនឹងលោកមហាសិស្សថៃហ្នឹងគាត់ក៏បាននាំលោកមហាសិស្សថៃជិះឡានដារលេងហើយឆ្ងាយតែម្ដងអារបៀបថាជិះមយុបទួលភ្លឺអញ្ចឹងណាអ្នកនរគ្នាហើយនៅពេលដែលលោកមហាសិស្សថៃគាត់បានស្រូបនៅខ្យល់បរិសុទ្ធហ្នឹងណាអារម្មណ៍ល្អល្អហ្នឹងគាត់បានត្រឡប់មករកលោកមហាសិស្សថៃវិញហើយក្រោយមកគ្រឹះគាត់បានធ្វើការកោបពំមាត់ឲ្យលោកមហាសិស្សថៃហើយគ្រឹះហ្នឹងគាត់ក៏បានតែងខ្លួនឲ្យលោកមហាសិស្សថៃដាក់ពំមាត់ដាក់អីអញ្ចឹងណាធ្វើឲ្យលោកមហាសិស្សថៃហ្នឹងមានអារ ក៏បានជា thắng តាម peter នឹងខ្ញុំមិនមែននាំបងឯងមកញ៉ាំមហាទេគឺនាំបងឯងមកជូបស្រីបងឯងហើយក្រោយមកគាត់ក៏បានយកទៅពងមានខ្មៅយកមកឲ្យគាត់វិញហើយគាត់ក៏បាននិយាយថាខ្ញុំផ្ញើឲ្យបងឯងថើបនាងផងឬអត់កុំភ្លេចថើបគេហើយនៅពេលដែលគ្រីគាត់អង្គុយមិនយូរប៉ុន្មានហ្នឹងក៏ស្រាប់តែចែកស្អាតឲ្យគាត់បានតំអ្នកតំលងយ៉ាងយូរហ្នឹងបានដើរមកដល់ហើយនៅក្នុងពេលនោះហ្នឹង philip ក៏មានអារម្មណ៍ថាសុខស្រាយចិត្តខ្លាំងមែនតេនក៏ដោយសារតែចែកស្អាតហ្នឹងមានបាន គ <laughs> ឺហ្វីលីបនឹងគាត់បានប្រះដោតទីដំណើរទៅកានម៉ូណាកូហើយគ្រីសជាមួយនឹងហ្វីលីបនឹងក៏បានបាយគ្នាទៅណាដែរអ្នកទាំងអស់គ្នាពួកគេនៅតែធ្វើជាមិត្តល្អជាមួយគ្នាដដែលហើយពួកគេបានបើកក្រុមហ៊ុនរបស់ធំហិមៀមួយកន្លែងហើយនឹងមានកូនស្រីចំនួន3នាក់ទៀតផងហើយសាររឿងរបស់យើងគឺចប់តែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាចុងក្រោយអេដមីនក៏សូមខន្តេអភ័យទោសចំពោះពាក្យបិយបិយដែលលឺលូដោយបកាណាមួយមិនសមរម្យសូមពុកមើលបងប្អូនមេត្តាអធិស្ឋានដល់អេដមីនផងហើយបើសិនជាចৈចចិត្ត